ចាសសូមជម្រាបសួរដល់បងប្អូនដែលជាអតិថិជនរបស់លេខថោវ៉ាសិនទាំងអស់គ្នាក៏ដូចជាបងប្អូនដែលតែងតែចូលចិត្តតាមដានជាមួយនឹងវីដេអូ live ពីខាងផេកលេខថោវ៉ាសិនចាសម៉ោង10កន្លះនេះគឺនេះខ្ញុំមានការបង្ហាញជាមួយនឹងម៉ូដសម្លៀកបំពាក់ទាំងអស់គឺចំនួន10ម៉ូដចាសហើយសុទ្ធសឹងទៅជាម៉ូដសម្លៀកបំពាក់ដែលមានគុណភាពល្អក្បូករួមជាមួយនឹងតម្លៃសមរម្យផងដែរចាសហើយមុននឹងធ្វើការបង្ហាញហ្នឹងក៏ជម្រាបជូនតាក់ទងជាមួយនឹង promotion នៅក្នុងឱកាសបុណ្យចូលឆ្នាំចិនខាងមុខនេះចាលេខថោវ៉ាសិនគឺយើងមាន promotion ជាការចាប់អាំងប៉ាវចាសម្រាប់អតិថិជនដែលគាត់ចំណាយទឹកប្រាក់អស់$20ដុល្លារទទួលបានការចាប់អាំងប៉ាវ1 $40ដុល្លារអាំងប៉ាវ2 $60ដុល្លារអាំងប៉ាវ3ចាហើយនៅក្នុងអាំងប៉ាវនោះគឺយើងមានទឹកប្រាក់ចាប់ពី$1ដុល្លាររហូតដល់$100ដុល្លារចាដោយឡែកសម្រាប់អតិថិជនដែលគាត់មាន VIP card ចាបន្ទាប់ពីបញ្ចុះតម្លៃនៅសល់តាមលក្ខខណ្ឌដូចដែលខ្ញុំបានជម្រាបជូននោះគឺបងបងនឹងអាចចាប់អាំងប៉ាវបានដូចគ្នាចាចាឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងម៉ូតរ៉ូបរ៉ូបដែរនេះខ្ញុំកំពុងទស្សនាបង្ហាញហ្នឹងគឺជាប្រភេទរ៉ូបសាច់ក្រណាត់ស្រូចាប៉ុន្តែស្រូហ្នឹងគឺអានេះអត់ដឹងថាគេហៅស្រូអីព្រោះស្រូវាមានច្រើនប្រភេទវាមានស្រូម៉ូតវាមានស្រូក្រែវាមានស្រូផ្សេងៗតែនេះវាខុសពីស្រូធម្មតាហ្នឹងថាវាខ្លះជាងស្រូមិនតិចចាហើយម៉ូតហ្នឹងស្លៀកឡើងនៅលើខ្លួនគឺមានហោប៉ៅជ្រែកដូចនេះខ្ញុំបង្ហាញអញ្ចឹងប្រភេទដៃគឺជាប្រភេទដៃដែលមានរបៀបជាប៉ោងស្មាគេធ្វើរបៀបដៃធំហ្នឹងគេហៅថាដៃក្លឹងចាគ្រាន់តែថាស្មានេះគឺជីបយករៀងលើកឡើងណាហើយប្រវែងនៅពេលដែលស្លៀកឡើងនៅលើខ្លួនចាគឺផ្នែកកដាហ្នឹងគឺរៀងខ្លីជាងនេះបន្តិចគេធ្វើអត់ស្មើគ្នាចាគេធ្វើរៀងវែងមកវែងខ្លីវែងខ្លីបន្តិចប៉ុន្តែប្រវែងសម្រងជាមួយនឹងសាច់កណាត់ហើយក៏ដូចជាម៉ូតអីចេញមកគឺស្អាតស្អាតតែម្ដងចាហើយយើងមានទំហំពីរទំហំសម្រាប់ធ្វើការជ្រើសរើសគឺមានទំហំ S ជាមួយនឹងទំហំ M ចានេះខ្ញុំចង់បង្ហាញជាមួយនឹងខ្សែកន្លែងនេះម៉ូតហ្នឹងវាមានខ្សែចាខ្សែហ្នឹងគឺបែបនេះខ្សែហ្នឹងបើសម្រាប់បងបងតែក៏អត់ចង់ចង់ទៅក្រោយទេយើងចង់បានចេះក៏បានដែរកន្លែងហ្នឹងយើងហូតបានណាចានៅពេលដែលនេះមកយើងចង់បានចេះវិញក៏បានដែរចាយើងចង់បាន2 style ចានេះយើងចង់ឲ្យវាមកខាងមុខចេះក៏បានដែរដល់ពេលយើងចង់មកខាងមុខម៉ូតហ្នឹងគឺឃើញវែងកណ្ដាលនៅផ្នែកខាងមុខចាហើយហោប៉ៅវាជ្រៅល្អហោប៉ៅគឺយើងអាចដាក់ទូរស័ព្ទបានដាក់លុយបានហោប៉ៅវាជ្រៅចាដាក់មកឡង់កប់ចាអញ្ចឹងម៉ូតខ្សែគឺនេះខ្ញុំបង្ហាញហ្នឹងគឺដូចនេះខ្ញុំបង្ហាញជូនអញ្ចឹងបងអាចចង់បានពីរម៉ូតចាយើងចង់ទៅក្រោយក៏បានយើងចង់មកមុខក៏បានដែរចាចាទីទីនេះខ្ញុំនឹងធ្វើការបង្ហាញជាមួយនឹងលេខកូដថ្លៃជូនចាហើយអរនេះខ្ញុំកំពុងតែស្លៀកបង្ហាញនេះគឺស្លៀកជាមួយនឹងទំហំ S ចាចាឥឡូវសូមធ្វើការបង្ហាញជាមួយនឹងតម្លៃជូនគឺមានតម្លៃ13ដុល្លារបើចុះតម្លៃទៅលើ VIP card 20% នៅសល់10ដុល្លារ4កាក់ចាសម្រាប់ម៉ូតនឹងចំនួនម៉ូតគឺមានកំណត់ចាសម្រាប់បងបងមិត្តរីដែលគាត់ឆ្លាញ់កំពុងតែតាមដានជាមួយនឹងវីដេអូ online នឹងចង់ធ្វើការកម្មង់អាចទំនាក់ទំនងជាមួយនឹងប្រព័ន្ធលេខទូរស័ព្ទនៅខាងក្រោមលេខកូដតម្លៃនឹងបានតាទាំងអស់គឺយើងមានអលេខទូរស័ព្ទចំនួន4ខ្សែចាគាត់អាចតាក់ទងមកបានចាវិធីតែមួយគាត់ដើម្បីទទួលបានជាមួយនឹងការកម្មង់យ៉ាងឆាប់រហ័សនោះគឺខលមកកម្មង់ភ្លាមៗតែម្ដងចាចាឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងម៉ូតបន្តទៀតចាគឺជាមួយនឹងប្រភេទរ៉ូបចានេះគឺជារ៉ូបដែលចូលមកថ្មីដូចគ្នាចាគឺមានសាច់កណាត់ជាប្រភេទសាច់កណាត់បោះចាហើយសម្រាប់ខ្សែដៃរ៉ូបវិញគឺជាប្រភេទខ្សែដៃមួយឆ្មាចា
ម៉ូនេះគឺមានខ្សែយើងចងជាបោនៅផ្នែកចង្កេះនេះបើពាក់ឡើងនៅលើខ្លួនប្រវែងគឺនៅលើក្បាលជង្គង់មានខ្ញុំចាសម្រាប់ម៉ូដែលនេះខ្ញុំបង្ហាញនេះគឺយើងមានទំហំ XS និងទំហំ XL ចាយើងមានតែពីរទំហំទំហំ S ទំហំ S ជាមួយនឹង XL ចាគឺយើងអត់មានទំហំ M ទំហំ L ទេចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ឆ្លាញ់នឹងអាចធ្វើការថតលេខកូកំងបានចាគឺមានតម្លៃ8ដុល្លារបើចុះតម្លៃទៅលើ VIP card 20% នៅសល់6ដុល្លារ4កាក់លេខអមបងឆ្លៀកថើអត់បងកឡោមែនដែរបងជួយខមមិនកឡោឲ្យកពស់បច្ចៈនៅក្នុងវីដេអូ live នេះតិចណាបងព្រោះនេះខ្ញុំលើនឹងនេះខ្ញុំ50កឡោនេះខ្ញុំពាក់មួយ size Sហើយបើយើងអត់ចង់ខ្សែរូបនឹងគឺវារៀងធំដែរចាវាមានខ្សែហូបប្រកបនៅក្រោមក្លៀកខាងស្ដាំទៀតណានេះខ្សែហូបប្រកបចង់មកជួយខមមិនក៏ឡូជាមួយនឹងកពស់បច្ចៈក្នុងវីដេអូ online នេះដើម្បីនេះខ្ញុំងាយស្រួលក្នុងការជម្រាបជូនចាឥឡូវសិនធ្វើការបង្ហាញជាមួយនឹងម៉ូបន្តទៀតគឺជាមួយនឹងប្រភេទរូប secondat យឺដែលលាយជាមួយនឹងប្រភេទស្បៃពណ៌ខ្មៅផ្នែកកខាងមុខបន្តិចចាម៉ូនេះគឺយើងមានទំហំ S ជាមួយនឹងទំហំ M មានចំនួនតែមួយពណ៌ទេចាប្រវែងស្លៀកឡើងនៅលើខ្លួនគឺប្រវែងនៅលើក្បាលជង្គង់នេះខ្ញុំជាប្រភេទកមូលលាយជាមួយនឹងស្បៃពណ៌ខ្មៅហើយជាប្រភេទដៃប៉ិតចាអញ្ចឹងសម្រាប់ secondat វិញគឺជាប្រភេទ secondat បែបយឺតយឺតតន់ៗហើយត្រជាក់ចាសម្រាប់បងបងមានរីដែលគាត់ស្រឡាញ់ជាមួយនឹងម៉ូដែលនេះខ្ញុំកំពុងតែធ្វើការលើកបង្ហាញនេះអាចធ្វើការថតលេខកូនកំមងបានមានទំហំ S ហើយនឹងទំហំ M ចា60គីឡូ1.63ចាចាំតិចសិនណាបង60គីឡូ1.63ប្រហែលជាថើបងព្រោះពោតនឹងអឺដូចនេះខ្ញុំជម្រាបជូនអញ្ចឹងណាខ្សែ SV នៅខ្ញុំពាក់នេះនៅលើខ្លួននេះខ្ញុំនឹងពាក់ពាក់ឡើងនៅលើខ្លួនបើយើងអត់ចង់ខ្សែយើងចង់តែខាងមុខគឺវាសល់ខ្លួនតលាយធំហ្មងព្រោះខ្សែ SV បើនិយាយទៅគឺ SM ពាក់បានដូចគ្នាហើយខ្សែ M នេះខ្ញុំមើលទៅគឺឃើញធំផងដែរចាខ្សែ M វាមើលទៅខ្សែកាត់បងបងក៏លោ60ប្រហែល1ម៉ែត្រ60ជាងឡើងហ្នឹងគឺអាចពាក់ត្រូវចាំបងអាចធ្វើការកំងសាកបានបើសិនជាយកទៅអត់ត្រូវបងអាចបដូរយកមកផ្សេងវិញបានណាតែប្រហែលតែនេះខ្ញុំគិតថា70ទៅ80%បងអាចពាក់ត្រូវហ្មងព្រោះរ៉ូបហ្នឹងខ្សែ M វាគឺវារៀងធំវាជាប្រភេទសាច់កណាត់ស្រូដល់ពេលអញ្ចឹងគេអត់សូវដេរហាប់រៀងដោយរ៉ូបរឹបរៀងឯអានេះរ៉ូបផាយសម្រាប់យើងចងខ្សែឯចាអញ្ចឹងបងអាចធ្វើការកំងសាកបានសំបកអាំងប៉ែសតដាក់ logo little man អង្ប៉ែសតតា logo little person អង្ប៉ែគឺជាអង្ប៉ែដាក់លុយបងអង្ប៉ែពណ៌ក្រហមអង្ប៉ែឆាយឆាយនេះហ្នឹងហើយអង្ប៉ែចិនគឺយើងមានតែមួយប្រភេទទេបងនេះខ្ញុំអត់សូវយល់ពីបងកសួរអត់ដឹងថាម៉េចចាអរគុណដល់បងសុផាវីអាកបងពាក់នឹងមានអត់អាកខាងក្នុងនេះអត់មានទេចាអាកខាងក្នុងនឹងអត់មានទេ
ចាឥឡូវសូមធ្វើការបរិຫານជាមួយនឹងមកបន្តទៀតគឺជាមួយនឹងប្រភេទរោបចារោបដែលនេះខ្ញុំកំពុងតបរិຫານនេះគឺយើងមានច្រើនទំហំមានចំនួនតែមួយពណ៌ទេគឺមានទំហំ XS M ហើយនឹង L ចាសម្រាប់ម៉ូនេះគឺផលជាមួយនឹងខ្សែរូបកប់នៅផ្នែកខាងក្រោយមកខណៈចកេះឡើងលើគឺជាប្រភេទសេកណាត់ប៉ផ្នែកខាងក្រោមគឺជាប្រភេទសេកណាត់យឺតចាហើយទំហំដែលនេះខ្ញុំយកមកបង្ហាញគឺទំហំ L ប៉ុន្តែយើងមានចាប់ពីទំហំ XS ឡើងទៅចាសម្រាប់បងបងមែនរីដែលគាត់ឆ្លាញ់ជាមួយនឹងម៉ូដប្រពណ៌សកមូប្រភេទកមូនេះពាក់ឡើងនៅលើខ្លួនគឺឃើញស្អាតទេដោយសារតែកមូនឹងគេយករៀងវាលរៀងឆៅមកតិចបើកមូហាក់ម៉ូតសាមញ្ញគឺពាក់អត់សូវឃើញស្អាតទេតែនេះក៏វារៀងយកម៉ូតទៅយករៀងឆៅអញ្ចឹងគឺពាក់ឃើញស្អាតចាពាក់ពាក់ឃើញស្គមពាក់អត់ឃើញធាត់ទេតម្លៃ8ដុល្លារបញ្ចុះតម្លៃទៅលើ VIP card ហើយនៅសល់6ដុល្លារ4កាក ចាឥឡូវសូមធ្វើការបង្ហាញបន្តទៀតចាគឺជាមួយនឹងប្រភេទរោបរោបនេះគឺយើងមានកលឹកដៃខាងក្រោយសម្រាប់តឡែងតលាក់ចាហើយទំហំគឺយើងមានទំហំ M ហើយនិងទំហំ L មានខ្សែរូបកប់នៅក្រោមក្លៀកខាងឆ្វេងពាក់ឡើងនៅលើខ្លួនគឺមានប្រវែងវែងរោបនេះព្រោះគេដេមកហៀងវែងចាចឹងសម្រាប់បងបងដែលយើងអាស៊ីហ្នឹងយើងអាចយកទៅកាត់ជើងបានចាបើសិនជាបងបងគាត់គិតថាវែងពេកចេះចាព្រោះនេះខ្ញុំដាក់បង្ហាញនៅលើខ្លួនមិញហ្នឹងនៅពេលដែលដាក់បង្ហាញហ្នឹងពាក់បីជើងកាញ់ហើយគឺវាស្មើជាមួយនឹងកំរាលព្រំចាចាសម្រាប់ម៉ូតនេះគឺមានតម្លៃ9ដុល្លារបើចុះតម្លៃឲ្យនៅសល់7ដុល្លារ2កាក់រោបនៅលើខ្លួននេះខ្ញុំគឺតម្លៃ13ដុល្លារចាបើចុះតម្លៃទៅលើ VIP card ហើយនេះសល់10ដុល្លារ4កាក់ចាគឺមានទំហំ S ជាមួយនឹងទំហំ M ចាហើយយើងមានចំនួនតែមួយពណ៌ទេហើយមានហៅប៉ៅច្រែងទាំងសងខាងចាប្រវែងវាធំកជើងនេះខ្ញុំចាឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញបន្តទៀតគឺជាមួយនឹងប្រភេទជាអាវចាអាវយឺតអាយឺតនេះគឺយើងមានតែមួយទំហំតែគឺទំហំ S ចាហើយប្រភេទម៉ូតអាយហ្នឹងគឺជាអាយយឺតដែលយើងពាក់មករឹបរាងបែបនេះចាចាសម្រងមើលនៅលើខ្លួននេះខ្ញុំបានណាគឺសម្រងប្រវែងនេះខ្ញុំស្លៀកបាហាងហ្នឹងចាគឺនេះខ្ញុំជម្រាបថាធំកជើងចាចាហើយជាមួយនឹងសាច់កណាត់អាយនេះចាឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងលេខកូដជូនយើងមានចំនួនតែមួយពណ៌ទេឯងនេះឲ្យមានតែមួយទំហំគឺទំហំ S តម្លៃ5ដុល្លារបើចុះតម្លៃទៅលើ VIP card ឲ្យនៅសល់4ដុល្លារគត់អឺណែតអើយណែតចាំបន្តិចសិនណាខ្ញុំមកដឹងថានៅស្ទឹងមានជ័យអឺ
មីប៉ាដូចជាមានចាព្រោះនេះខ្ញុំឆែកមើលមុនហ្នឹងអត់បានមើលឥឡូវហ្នឹងខាងក្រុមការងារក៏អត់ level ចាប់មើលភ្ញៀវចាដល់ពេលអញ្ចឹងអត់មានតែគេចូលចិត្តកុំព្យូទ័រទេអញ្ចឹង comment របស់គាត់នេះខ្ញុំនឹងទុកឲ្យខាងក្រុមការងារផ្នែក online គាត់ធ្វើការជម្រាបជូនចាសម្រាប់នៅខាងស្ទឹងមានជ័យវិញបើសិនជាឧទាហរណ៍ថា next ស្ទឹងមានជ័យអត់មានទេគាត់អាចធ្វើការកំងទៅយើងដឹកជញ្ជូនឲ្យគាត់តែម្ដងណាក៏បងតាម online ប៉ុន្មានថ្ងៃចាកំងហ្នឹងគឺអវ៉ាន់យើងមាននៅក្នុងហាងស្រាប់យើងនៅពេលដែលបងកំងបងចង់បានថ្ងៃណាម៉ោងណាបងបញ្ជាក់គាត់នេះគឺអវ៉ាន់យើងអត់កំងចាំពី3ថ្ងៃទេអវ៉ាន់យើងមាននៅក្នុងហាងស្រាប់គ្រាន់តែនេះខ្ញុំសូមបញ្ជាក់ជូនថាសម្រាប់ការកំងរបស់អតិថិជនតាមអនឡាញចារាល់មុខទំនិញដែលគាត់កំងហ្នឹងគឺយើងអាចរក្សាទុកបានត្រឹមរយៈពេល3ថ្ងៃចាអំឡងពេល3ថ្ងៃដែលបងកំងរួចហើយបើសិនជាបងអត់មានតំណែងតំណងមកខាងក្រុមការងារយើងខ្ញុំសោះទេហើយអត់មានប្រាប់ថាត្រូវដឹកយកទៅឲ្យណានៃទៀតទេគឺខាងយើងខ្ញុំនឹងធ្វើការ cancel រាល់ម៉ូតរបស់បងកំងដាក់បញ្ចូលទៅក្នុង store វិញចា រ៉ូពាក់ហ្នឹងមានពណ៌អីខ្លះរ៉ូពាក់ហ្នឹងអត់មានពណ៌ទេចាគឺមានចំនួនតែមួយពណ៌ទេហើយមានពីរទំហំមានទំហំ S ជាមួយនឹងទំហំ M ចាហើយប្រវែងវិញគឺប្រវែងធំនេះខ្ញុំពាក់ប្រហាងហ្នឹងនេះខ្ញុំមានកន្លោ50កន្លោកពស់1.60ពីមុនតើកន្លោ45មែនឥឡូវ50កន្លោហើយចាណែននិយាយទៅអត់មានណាគេមកកន្លែងនឹងមួយចាអូននៅសុំឲ្យនៅកន្លែងកុំព្យូទ័រមួយបានអត់បើថាអត់មានភ្ញៀវទេនៅកន្លែងនឹងមួយណា254834រកបងឲ្យលេខកូទៅនឹងមាននៅខាងស្ទឹងមានជ័យអត់មកម៉ែ52ពាក់បានចាអត់អីទេពាក់បានតាបងចាសួស្ដីយកសាយអឹមនៅលើខ្លួនអូនសាច់អីដែរមានស្ទឹងមានជ័យហ៎មានទាំងពីរសាយថៃចាសម្រាប់មិញហ្នឹងបងឲ្យគាត់ comment សួរថាមាននៅខាងស្ទឹងមានជ័យទេសម្រាប់ម៉ូដនេះខ្ញុំស្លៀកបាហាចាគឺមាននៅខាងស្ទឹងមានជ័យដូចគ្នាណាចាឲ្យគាត់ឆែកមើលឲ្យប្រកាសមិញគឺមានព្រោះនេះខ្ញុំដឹងតាប៉ិតអកូបអបានគឺត្រូវតែមាននៅសាខាស្ទឹងមានជ័យគាត់ថាយើងឆែកមើលឲ្យប្រកាសសិនឃើញឡូនៅខាងនោះមានភ្ញៀវគាត់ដាក់កំងអីចឹងចឹងណាឬក៏ទិញខាងនោះមុនទិញខាងនេះមុនអីចឹងណាចា second hand វិញគឺជាប្រភេទ second hand បែបនេះខ្ញុំពាក់បាហាណាបងជាប្រភេទសរូវាស្រៀងជាមួយនឹងសរូក្រែបដែរតែវាអត់សូវក្រើមដោយសរូក្រែបទេអញ្ចឹងសម្រាប់ម៉ូតនេះបងៗអ្នកកូនចង់ធ្វើការកំងនឹងអាចថតលេខកូដចាឲ្យតែមកកំងភ្លាមភ្លាមបានចាព្រោះម៉ូតនឹងចំនួនម៉ូតគឺយើងមានកំណត់ចាបើសិនជាបងcomment លេខទូរស័ព្ទជាមួយនឹងលេខកូដឬក៏ឆាតមកផេលីថោវ៉ាសិនចាបើសិនជាខាងក្រុមការងារគាត់រៀងពេលខ្លះចឹងឆាតហ្នឹងគឺឆាតច្រើនចឹងគាត់អាច reply let បងអាចចាំត្រឹមប្រហែលជា2-3នាទីឬ5នាទីចឹងក្នុងអំឡុងពេលហ្នឹងពេលខ្លះក៏អាចអស់ជាមួយនឹងម៉ូតដែលបងឆ្លាញ់បានដែរចឹងដើម្បីទទួលបានជាមួយនឹងម៉ូតដែលបងឆ្លាញ់ក៏ដូចជាការកំងលឿននោះបងអាចតែមកកំងភ្លាមភ្លាមបានចាឥឡូវសូមធ្វើការបង្ហាញជាមួយនឹងម៉ូតមួយទៀតចាគឺជាមួយនឹងប្រភេទរ៉ូបច្រឡំរ៉ូបជាប្រភេទអាវចាជីអេសេកណាត់តិចតិចដែលយើងមានតែមួយទំហំតែគឺទំហំអឹមចា
ហើយម៉ូតអាយនឹងផ្នែកខាងមុខគឺបែបនេះចាផ្នែកខាងក្រោយគឺយើងសកទៅមួយច្រកឲ្យយើងប្រើជាមួយនឹងលាវបិទនៅខាងក្រោយមួយបងអាចពាក់ជាមួយខោកបយឬក៏សពតទៅណយក៏បានដែរចាហើយសម្រាប់ពណ៌គឺយើងមានចំនួនតែមួយពណ៌ទេចាតម្លៃ5ដុល្លារបញ្ចុះឲ្យនៅសក់4ដុល្លារគាត់ចាមកបន្តមកទៀតសូមធ្វើការបង្ហាញជាមួយនឹងជាប្រភេទអាដែលចូលមកថ្មីជាប្រភេទសេកណាត់ស្បាយបែបតិចហើយម៉ូតដៃវែងចាសេកណាត់គឺស្បាយតិចតិចបែបនេះចាហើយម៉ូតខាងមុខវិញគឺយើងប្រើជាប្រភេទកស៊ូដែលមានខ្សែខ្វែងខាងមុខលាយជាមួយនឹងប្រភេទសេកណាត់ប៉ាក់ដូចដែលនេះខ្ញុំបង្ហាញម៉ូតនេះយើងមានចំនួនតែមួយពណ៌ទេតែយើងមានចាប់ពីទំហំ XS S M L និង XL ចាគឺមានទាំងអស់គឺច្រើនទំហំចាគឺមានដល់ទៅ5ទំហំសម្រាប់ធ្វើការជ្រើសរើសចាហើយទំហំដែលនេះខ្ញុំយកមកបង្ហាញគឺទំហំ L ចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ឆ្លាញ់ជាមួយនឹងប្រភេទ A សេកណាត់តិចតិចអាចធ្វើការជ្រើសរើសជាមួយនឹងម៉ូតនេះបានយើងអាចប្រើជាមួយនឹងសពតឬក៏ខោផ្សេងៗចាតម្លៃត្រឹមតែ7ដុល្លារបញ្ចុះតម្លៃឲ្យនៅសល់5ដុល្លារ6កាក់ចាសូមមើល comment មួយទៀតសិនសម្រាប់បងដែលគាត់ comment like កោតហើយនឹង like ទូរស័ព្ទចែកខាងក្រុមការងារយើងខ្ញុំនឹងធ្វើការរួមរាន់តំណែងតំណងទៅបងវិញភ្លាមភ្លាមចារកអូនរូបរាងស្អាតស្អីអីអត់ទេបងអឺឥឡូវហ្នឹងគឺនាងខ្ញុំ50គីឡូហើយអញ្ចឹងបងបងនេះក៏មានគីឡូរបស់នាងខ្ញុំហ្នឹងក៏ស្អាតស្អាតដូចគ្នាដែរព្រោះធ្វើមិនអឺគីឡូប៉ុណ្ណឹងបានស្លៀកមួយកាអាខ្លះវាមើលទៅត្រូវបើគីឡូ45ដូចលើមុននាងខ្ញុំស្លៀកហើកាអាតែឥឡូវអត់ទេស្អាតបានគ្រប់គ្រប់ម៉ូតថ្ងៃអឺកំងថ្ងៃបានងាយអត់ចាបងបងយ៉ាចាសម្រាប់បងដែលគាត់សួរថាកំងថ្ងៃបានងាយអត់តោះតើបងតែតំណែងតំណងជាមួយនឹងខាងក្រុមការងារយើងខ្ញុំសិនណាចាដោយសារតើនេះខ្ញុំផ្នែកឡាយចាហើយខាងក្រុមការងារផ្នែកដាក់កំងគាត់ផ្សេងអញ្ចឹងគាត់ត្រូវមានតំណែងតំណងជាមួយនឹងផ្នែក deliver ចាសួរបងបង deliver សិនអឺបើសិនជាអត់មានភ្នៀវដឹកតំណែងច្រើនទេយើងអាចដឹកជញ្ជូនឲ្យបងបានអញ្ចឹងបងអាចខំមកកំងភ្លាមភ្លាមណាតែមកលើមកឲ្យបងប្រាប់លេខកូដជាមួយទំភូមិទៅហើយបងអាចសួរពួកគាត់ថាដឹកឲ្យល្ងាចបានបានអត់ថ្ងៃហ្នឹងតែតាមនេះខ្ញុំគិតប្រហែលជាបានចាសូមមើលអាវាសូមកូនម្ដងទៀតចាបងនេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងលេខកូនជូនម្ដងទៀតចារបដែលនេះខ្ញុំពាក់បង្ហាញហ្នឹងចានេះគឺជាលេខកូននេះបងអឺបងដាម៉ាចាគឺតម្លៃ13ដុល្លារបញ្ចុះហើយនេះសល់10ដុល្លារ4កាក់54គីឡូអាចធ្វើការកំងជាមួយនឹងសាយអឹមបានបងម៉ូនីការបស់នឹងមាន2ទំហំមាន S ជាមួយនឹង M ចាហើយសម្រាប់សម្រងវិញចាគឺមានសម្រងប្រវែងនេះខ្ញុំស្លៀកបង្ហាញនឹងវាមានម៉ូតហៅប៉ៅច
ចាអឺនៅពេលដែលចិត្តចប់ជាមួយនឹងវីដេអូឡាញនេះខ្ញុំនឹងធ្វើការប្រាប់ពីខ្សែនេះម្ដងទៀតណាខ្សែគឺយើងអាចចងបានពីរម៉ូតចងទៅក្រោយក៏បានអឺហូតវាមកខាងមុខក៏បានដែរអញ្ចឹងនេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងម៉ូតបន្តទៀតសិនចាឲ្យសម្រាប់បងដែលគាត់ចង់មើលជាមួយនឹងម៉ូតអាវវានៅពេលដែលនេះខ្ញុំបញ្ចប់ជាមួយនឹងវីដេអូឡាញនេះហើយខាងក្រុមការងារយើងខ្ញុំគាត់នឹងធ្វើការផ្ញើជាលីងទៅកាន់បងវិញណាចាអត់មានពណ៌ឯបងគឺមានចំនួនតែមួយពណ៌ទេចាចាឥឡូវសូមធ្វើការបង្ហាញបន្តទៀតគឺជាមួយនឹងប្រភេទអាវដៃមួយចំហៀងចាយើងមានចំនួនតែមួយពណ៌ហើយមានទំហំ XS ចាអឺបងអាចពាក់ជាមួយនឹងខោខូវប៊យឬក៏សំពត់ផ្សេងៗបានចាជាប្រភេទ second hand អឺអាលោងតុនហើយតាចាចាយើងមានចំនួនតែមួយពណ៌ហ្នឹងទេគឺពណ៌ផ្កាឈូកពាក់មកគឺដៃមួយចំហៀងចាតម្លៃត្រឹមតែ7ដុល្លារបញ្ចុះតម្លៃឲ្យនៅសល់5ដុល្លារ6កាចាហើយអឺម៉ូតខាងក្រោយវាគឺធម្មតារូបដែលនេះខ្ញុំពាក់បង្ហាញហ្នឹងចាវាអត់មានម៉ូតអីនៅខាងក្រោយទេចាមកបន្តមកទៀតសូមធ្វើការបង្ហាញជាមួយនឹងម៉ូតអាវដែលយើងពាក់មកគឺអានេះវាមកភ្ជាប់មកជាមួយនឹងប៉ង់អញ្ចឹងមានន័យថាបងបងដែលគាត់ឆ្លាញ់ជាមួយនឹងម៉ូតអាវនេះយើងអត់ចាំបាច់ប្រើជាមួយនឹងប្រភេទប្រាខាងក្នុងរបស់យើងទេព្រោះប៉ង់វាចេញមកប៉ង់គេរៀងធំដែរចាយើងពាក់ឡើងនៅលើខ្លួនមកដៃហ្នឹងគឺបែបនេះមកចេះរៀងទៀតចាហើយប្រវែងគឺធំដល់មកអាចប្រើជាមួយនឹងប្រភេទខោចកេះលើកឬក៏សពតចកេះលើកបានចាផ្នែកខាងមុខគឺបែបនេះចាបែបនេះខ្ញុំបង្ហាញហ្នឹងចាវាចេញចន្លោះសាច់នៅផ្នែកកដាហ្នឹងទំហំវិញគឺយើងមានទំហំ S ជាមួយនឹង M មានចំនួនតែមួយពណ៌ទេតម្លៃ13ដុល្លារបញ្ចុះតម្លៃឲ្យនៅសល់10ដុល្លារ4កាចាគឺមានខ្សែវាភ្ជាប់មកជាមួយនឹងក្នុងរ៉ូបហ្នឹងតែម្ដងតែទីនេះខ្ញុំនឹងធ្វើការប្រាប់ពីខ្សែដែលនេះខ្ញុំចងទៅខាងក្រោយហ្នឹងអាចចងមកខាងមុខបានចាព្រោះមុនហ្នឹងនេះខ្ញុំជម្រាបជូន2ដងថ្ងៃតែនៅពេលដែលចង់វីដេអូឡាញនេះខ្ញុំនឹងធ្វើការបង្ហាញជូនម្ដងទៀតចាអូខេឥឡូវនេះខ្ញុំ live ចប់គ្រប់10ម៉ូតហើយឥឡូវនេះខ្ញុំសូមធ្វើការស្រាយខ្សែជូនខ្សែហ្នឹងគឺបែបនេះវាជាប់នៅក្នុងហ្នឹងហ្មងចាដូចនេះខ្ញុំទាញបង្ហាញអញ្ចឹងហើយទំហំនេះខ្ញុំពាក់ហ្នឹងទំហំអេសហើយនេះខ្ញុំឥឡូវហ្នឹងគឺ50គីឡូអញ្ចឹងឯងបាននេះខ្ញុំជម្រាបជូនថាបងបងនេះគាត់មានគីឡូ60កំពុំ1.6ជាងឡើងអាចធ្វើការពាក់មួយអឹមបានព្រោះអេសវាចេញមកគឺប៉ុណ្្នឹងឯងចាហើយខ្សែមិញខ្ញុំចងមកខាងក្រោយចាចាខ្សែយើងអាចចងបាន2ម៉ូនយើងចងមកខាងមុខបែបនេះមកព្រោះនេះខាងមុខនេះខ្ញុំទាញមកដូចបងបងគាត់ឃើញអញ្ចឹងចឹងបើយើងចង់មកខាងមុខយើងចង់ហូតឲ្យអស់មកចាចាយើងចង់បែបនេះក៏បានដែរណាចឹងនៅពេលដែលចង់ខាងមុខហើយសំរងរូបគឺផ្នែកកដាគឺវែងចាវែងជាងគៀនគៀនម្ដងចាអញ្ចឹងម៉ូតហ្នឹងគឺយើងពាក់បានពីស្ទាយហ្នឹងចាពាក់បានស្ទាយកន្លែងចកេះហ្នឹងក៏ដូចជាឃើញសំរងរូបផ្នែកកដាហ្នឹងឃើញចោលវារៀងវែងចាតែបើសិនជាយើងអត់ចង់នៅផ្នែកខាងមុខទេយើងចង់មកខាងក្រោយគឺធ្វើឲ្យសម្រងរូបយើងផ្នែកកដាគឺរៀងខ្លីមកវែងកន្លែងគៀនគៀនហើយខាងក្រោយខ្លីដូចផ្នែកកដាដែរចាអញ្ចឹងម៉ូតហ្នឹងគឺបែបហ្នឹងណាបងយើងអាចចង់បានពីម៉ូតនេះចាត
ទំហំគឺមានតែ2ទំហំឯងមាន S ជាមួយនឹង M ហើយមានចំនួនតែ1ពណ៌ទេចា៎ចា៎ size M បងសួរ size M ធំអត់ size M គឺនេះខ្ញុំបានជម្រាបជូនឲ្យបងបងឯងគាត់ពាក់មួយ size M ឬក៏គាត់មានកន្លោ60ម៉ែត្រ60ជាងឡើងអាចធ្វើការពាក់ជាមួយ size M បានចា៎ព្រោះដូចខ្ញុំជម្រាបជូនអញ្ចឹងអមវាចាញ់មកគេប្រើព្រោះម៉ូតហ្នឹងគេពាក់រឹបរាងឯងម៉ូតហ្នឹងគេពាក់របៀបនេះខ្ញុំពាក់បង្ហាញបើសិនជាម៉ូតរឹបរាងអាហ្នឹងបានគេធ្វើចាញ់មកធ្វើឲ្យវាហប់ជាមួយនឹងគ្រប់រាងយើងពាក់មកគឺអត់ឲ្យសល់សាច់កណាត់ទេយ៉ាងច្រើនសល់តែបន្តិចទេតែប្រភេទរ៉ូបហ្នឹងគឺយើងពាក់មកពួករបៀបហ្នឹងសាច់សរុគេកម្រដែររឹបរាងណាចា៎គីឡូ53គីឡូ53បងអាចធ្វើការកំងមួយ size M បានណាបងព្រោះអត់អីពាក់មកយើងចង់ខ្សែរបៀបនេះខ្ញុំពាក់បង្ហាញមកបានឯងចាឥឡូវនេះខ្ញុំក៏សូមជម្រាបលាត្រឹមប៉ុណ្្នេះសិនចាឲ្យ complex តាមដានជាមួយនឹងនេះខ្ញុំបន្តនៅពេលថ្ងៃម៉ោង3កន្លះបន្តទៀតចាសូមអរគុណសូមជម្រាបលា